អបអរសាទរខួប1ឆ្នាំនៃការដាក់បញ្ចូលរមណីយដ្ឋានប្រាសាទកោះកេរក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌ពិភពលោកសហការឧបត្ថម្ភដោយម៉ូតូអកេសនីម៉ាក់អ៊ូយ៉ាងសន្សំសិនចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000កោះកេអតីតរាជធានីកាលជាង1000ឆ្នាំមុនត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកក្រុមប្រាសាទកោះកេមានទីតាំងស្ថិតនៅក្នុងភូមិស្រយ៉ង់ជើងឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅថ្ងៃទី17ខែកញ្ញាឆ្នាំ2023នៅក្នុងកិច្ចប្រជុំរបស់អង្គការ UNESCO នៅទីក្រុងរីយ៉ាដប្រទេសអារ៉ាប៊ីសាអូឌីតយោងតាមឯកសារផ្សព្វផ្សាយដោយរដ្ឋបាលខេត្តព្រះវិហារក្រុមប្រាសាទកោះកេរស្ថិតក្នុងរាជធានីបុរាណបានកសាងឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី4រាជធានីបុរាណនេះពីដើមឈ្មោះឆកកគីឬឆោមជាអសរខ្មែរបុរាណសពថ្ងៃមានទំហំផ្ទៃដី16គីឡូម៉ែត្រការ៉េក្នុងក្រុមប្រាសាទធំមានប្រាង7ជាន់ដែលមានកម្ពស់35ម៉ែត្រប្រាសាទនេះជាកិច្ចឧទ្ទិសដល់អតិទេពមួយអង្គឈ្មោះគ្រីភូវៈស្វរៈដែលសិលាចារឹកជាភាសាខ្មែរថាកំរងតេងរាជាតំបន់កោះកេរមានប្រាសាទជាង100ដែលកសាងឡើងតាំងពីសម័យបុរាណទុកសម្រាប់ជាការគោរពបូជាលទ្ធិព្រហ្មញ្ញសាសនាក្នុងឆ្នាំ921អនាគតព្រះបាទជ័យវរ្ម័នទី4ដែលអ្នកស្រាវជ្រាវភាគច្រើនបានចោទព្រះអង្គថាជាក្សត្រជែងរាជបានយាងចេញពីរាជធានីសោធបុរៈអង្គរទៅកសាងរាជធានីផ្ទាល់ខ្លួននៅតំបន់ឆោមឈ្មោះថាកោះកេរសពថ្ងៃចំពោះមូលហេតុពិតប្រាកដនៃការយាងចេញនេះពុំទាន់មានអ្នកណាអាចបកស្រាយបានឡើយនិងមានរឿងមួយដែលមានការឯកភាពគ្នាគឺប្រហែលជាព្រះអង្គមានបញ្ហាទំនាស់រាជបល្ល័ង្កនៅពេលដែលទៅដល់ទីកន្លែងថ្មីនេះព្រះបាទជ័យវរ្ម័នទី4បានចាប់ផ្ដើមរៀបចំទីក្រុងនិងបានកសាងប្រាសាទធំឧទ្ទិសដល់បុព្វការីជននិងប្រាសាទប្រាង7ជាន់សម្រាប់រាជនិងឧទ្ទិសដល់អតិទេពគ្រីភូវៈស្វរៈព្រះអេសូកសាងរហាល់បារាយនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនសម្រាប់ជាប្រយោជន៍សាធារណៈអ្នកស្រាវជ្រាវបានរកឃើញសំណង់ប្រាសាទនៅកោះកេរមានចំនួនជាង70ប្រាសាទរាប់ទាំងទីទួលបុរាណយោងតាមការសិក្សាស្ថាបត្យកម្មប្រាសាទដែលចាស់ជាងគេភាគច្រើនគឺប្រាសាទឥដ្ឋកសាងក្នុងចន្លោះឆ្នាំ921-928បន្ទាប់មកគឺប្រាសាទថ្មភក់ប្រហែលចាប់ផ្ដើមកសាងនៅឆ្នាំ928និងប្រាសាទថ្មបាយក្រៀមកសាងចន្លោះឆ្នាំ930រហូតដល់ការបញ្ចប់នៃរាជនៅឆ្នាំ941ដោយឆ្លងកាត់នៅសង្គ្រាមជាច្រើនសតវត្សប្រាសាទកោះកេរបានរងនៅការបំផ្លិចបំផ្លាញពីធម្មជាតិនិងពីមនុស្សយ៉ាងដំណំតំបន់កោះកេរធ្លាប់ជាសមរភូមិប្រយុទ្ធនៅក្នុងសម័យសង្គ្រាមស៊ីវិលជាង30ឆ្នាំក្នុងឆ្នាំ1970ដល់ឆ្នាំ1998រីឯលួចវត្ថុបុរាណការបំផ្លាញចំពោះសម្បត្តិបេតិកភណ្ឌជាតិបានកើតឡើងយ៉ាងអនាធបត័យនិងមានភាពធ្ងន់ធ្ងរបំផុតដែលធ្វើឲ្យប្រាសាទមួយចំនួនធំត្រូវបានបាក់រលំធ្លាក់ដល់ដីចាប់តាំងពីឆ្នាំ1970នៅតំបន់កោះកេរបានក្លាយជាតំបន់ដែលកាន់កាប់ដោយកងទ័ពខ្មែរក្រហមក្នុងឆ្នាំ1998តំបន់នេះត្រូវបានបើកជាសាធារណៈឡើងវិញតែនៅមានគ្រាប់មីនកប់ក្រោមដីនៅរាជបាយពេញតំបន់ប្រាសាទនៅឡើយនៅក្នុងក្រុមប្រាសាទកោះកេរមានប្រាសាទធំដែលគេនិយមហៅថាប្រាសាទកោះកេរដែលមានកំផែងរាង4ជ្រុងត្រវែងអមដោយប្រាសាទអាគារតូចៗធំជាច្រើនព្រមទាំងប្រាសាទរៃរងដតីជាច្រើនទៀតប្រាសាទប្រាងមានលក្ខណៈជាប្រាសាទភ្នំកម្ពស់ប្រមាណ35ម៉ែត្រចែកចេញជា7ថ្នាក់ដូចជាមហាចេតិយ៍បែបមុខទៅរករាជធានីអង្គរនៅឯទិសខាងលិចដោយមានកាំជណ្ដើរប្រមាណ55កាំតាមថ្នាក់ពី1ទៅ1មានកម្ពស់5ម៉ែត្រមាន
ផ្ទៃរៀបប្រមាណ2ម៉ែត្រតាមចន្លោះថ្នាក់នីមួយៗសប្តាហ៍ថ្ងៃនេះតំបន់អភិរក្សប្រាសាទកោះកេរគ្របដណ្ដប់លើផ្ទៃដីចំនួន84គីឡូម៉ែត្រក្រឡាស្មើនឹងជាង8000ហិកតាដើម្បីការអភិរក្សនិងថែរក្សាឲ្យបានកាន់តែដិតដល់និងមានប្រសិទ្ធភាពតំបន់កោះកេរត្រូវបានដាក់បញ្ចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកនៅថ្ងៃទី17ខែកញ្ញាឆ្នាំ2023ម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក